គាត់ជាមិនធំម្ដាមមែនមែនក្រុងជាច្រើននៅក្នុងប្រទេសចិនបានរងនៅរលកកម្ដៅខ្ពស់បំផុតមិនធ្លាប់មានខណៈអាជ្ញាធរបានទាញសញ្ញាសនកម្រិតទី3ហើយសវាកុមប្រិមတ်វិលមកកាន់នេតិព័រមៀនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ប្រិមတ်អាហារឧបត្ថម្ភ Admin Standard បានតាមរយៈការសិនស្តា នេះបាយោងតាមការចោទផ្សាយរបស់ບັນដាញសាព័រមីនធ្វើស្រី tham នៅព្រឹកថ្ងៃពុទ្ធទី14ខែកក្កដាបានឲ្យដឹងថាមានទីក្រុងជាច្រើននៅក្នុងប្រទេសចិនបានរងនៅរលកកម្ដៅខ្ពស់បំផុតមិនធ្លាប់មានបើកើតត្រឹមថ្ងៃទី12ខែកក្កដាម្សិលមិញនេះនេះបើតាមរដ្ឋបាលអូតូនិយមចិនបានបញ្ជាក់ទៀតថាបន្ទាប់ពីសីតុណ្ហភាពបានកើនឡើង ពពំបំផុតដល់កម្រិតបំបាយកំណត់ត្រាហើយទីក្រុងទាំងអស់នោះនឹងត្រូវទទួលរងនូវភ្លៀងធ្លាក់យ៉ាងជោគជាំជាច្រើនថ្ងៃជាប់ៗគ្នាផងដែរប្រភពខាងលើបានបញ្តតទៀតថាទីក្រុងដែលត្រូវជួបប្រទះនឹងគ្រោះធម្មជាតិមិនធ្លាប់មាននោះមានដូចជាទីក្រុងអិនឈុងគីងទីក្រុងសៀងហៃតំបន់មួយចំនួន នៅក្នុងខេត្តបាស៊ីឈួនក្រុងយីសិងស្ថិតនៅខេត្តបាជាងស៊ូនឹងក្រុងសំខាន់សំខាន់ជាច្រើនទៀតនៅក្នុងខេត្តស៊ីឈួនខេត្តភូជៀននិងខេត្តបាឈៀនស៊ីខេត្តហ៊ូប៉ៃនិងខេត្តអានហ៊ួយ គណៈកម្រិតសេចក្ដីតានហភៀបបានកើតឡើងក្នុងចន្លោះពី37អង្គសាសេរហូតដល់42អង្គសាសេឯនោះនៅចំពោះមុខការកើតឡើងនៃរលកកម្ដៅដ៏ផ្ពោះនេះអាញាធរចិនបានអំពីវនាលឲ្យប្រជាពលរដ្ឋត្រូវចេះប្រុងប្រយ័ត្ននឹងការពៀខ្លួនឲ្យបានផ្ពោះជាងធម្មតាដើម្បីជៀសវាងការកើតមានបញ្ហាណាមួយដោយយថាហេតុសូមបញ្ជាក់ជូនផងដែរថា សម្រ oh, this... no ាប់អញ្ញាធរចិនបានចាត់ទុកការកើតឡើងនៅរលកកម្ដៅក្នុងកម្រិតខាងលើនេះគឺជាវិបត្តគួរឲ្យព្រួយបារម្ភជាទីបំផុតមួយហើយអញ្ញាធរចិនក៏បានសមរាចទាញសញ្ញាអាសនកម្រិត3ផងដែរចំពោះបញ្ហាអាកាសធាតុមួយនេះអញ្ចឹងបងប្អូនទាំងអស់គ្នាមានអីទៀតបងប្អូនបាទកម្ដៅឡើងដល់42អង្សាសេហើយបាទគឺมันធម្មតាទេប្រិមឹកនេះគឺជាការប៉ិតអញ្ចឹងអាចនិយាយបានថា បាទបាទនិយាយពីផ្លូវកៅស៊ូបាទសឹងតែដូចទឹកទៅហើយបាទកៅស៊ូណាបាទជិះម៉ូតូមិនស្រួលហ្នឹងគឺស្អិតជាប់តែម្ដងនេះគឺក្តៅណាស់ចំណាយនៅនៅកម្ពុជាយើងវិញបាទគឺភ្លៀងសឹងតែរាល់ថ្ងៃដល់ពេលនៅចិនបាទក្តៅក្តៅបាទហួតហែងបាទក្តៅក្តៅហួតហែងអញ្ចឹងតើតោងតឹងបញ្ហាអាកាសធាតុនេះកើតឡើងគឺដោយសារមនុស្សឯមនុស្សនេះឯងបាទគ្មានកើតឡើងដោយសារអីទេយើងបំផ្លាញធម្មជាតិ ខំប្រាជ្ញានិងវិលមកបំផ្លាញយើងវិញនេះគឺជាការប៉ັດបាទនេះគឺជាការប៉ັດអញ្ចឹងបងប្អូនទាំងអស់គ្នាតេតតងតំណឹងអន្តរបតព័រមៀនក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយបាទសូមជម្រាបលា